จ้าสุสดัยบ่าวๆทั้งอ๋อគ្នាឃើញច្រាំពោកពោកឆ្ងល់ថាថ្ងៃនេះបានហូបអីចាអញ្ចឹងបងប្អូនទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នានិយាយទៅព្រឹកមិញនឹងភ្លៀងតង់ព្រឹកអត់ដឹងថារោនឹកហូបអីហូបជុំគ្រួសារអញ្ចឹងទៅក៏នឹកឃើញហ្នឹងហូបលក់ សាច់ជ្រូកច្រាំជាមួយនឹងសៀងពួកអីយើងខានហូបយូរដែរឡើយបងប្អូនចាអញ្ចឹងក៏មានអីតួនកូនគេងរត់ទៅទិញសាច់ជ្រូកមកច្រាំធ្វើម្ហូបពុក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 ច្រាំបដើក្លៀនបដើដោយសារតាយើងដឹងហើយថាជីវិតដែលមានកូនតូចភិកច្រើនធ្វើពេញពេញបងប្អូនចា អត់មានធ្វើត្រាំត្រែងត្រាំត្រែងដូចយើងនៅស៊ីងហ្គលទេណាបងប្អូនចាអញ្ចឹងមានតារុះរាន់ចារុះរាន់ច្រាំខ្ទឹមពុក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 ធ្វើអីឲ្យលឿនលឿនពួកអីខ្លាចកូនយំសំបីតាធ្វើបានពាក់កដាលផ្លូវដាំបាយហើយអីហើយចាប់ផ្ដើមលឺសលេងកូនយំនៅឯផ្ទះបដ ாய் អត់តយកកូនសិនរត់ទៅរកកូនឲ្យដាក់អង្គុយនៅជាក្រង់អញ្ចឹងក៏ចាប់ផ្ដើមបាយយើងឆ្អិនយើងចាប់ផ្ដើមរៀបរាប់ជាមួយនឹងធ្វើម្ហូបរបស់យើងចាហើយកន្លែងនេះដែរខ្ញុំចង់សើចខ្លួនឯងចាក់ទឹកនៅក្នុងជាក្រានហើយភ្ញាក់ខ្លួនឯងធ្វើឯងនឹងថាធ្វើម្ហូបហើយនឹងក៏ប៉ិនតនហើយឯងពេញពេញញ៉ាំពេកហ្នឹងហើយបងប្អូនខ្លះ គាត់ជាស្ត្រីមេផ្ទះដឹងស្រាប់ហើយចាធ្វើម្ហូបងាយងាយងាយស្រួលនៅក្នុងការយើងហូបជុំគ្រួសារទាំងអស់គ្នាដែរយូរយូរយើងហូបរបស់សៀងម្ដងឆ្ងាញ់ហ្នឹងបងប្អូនចាសាច់ជ្រូកបីជាន់យើងច្រាមជាមួយសៀងវាយពងមាន់មកក្របក៏បានឬមួយក៏យើងអត់ក៏បានដែរបងប្អូនស្រាច់តែយើងមានអីនៅក្នុងផ្ទះបាយងាយងាយយើងធ្វើឲ្យតាហើយយើងដាក់ ខ្ទឹមដាក់អីទៅចាបងប្អូនខ្លះក៏គាត់ចេះហើយបងប្អូនខ្លះក៏គាត់មិនទាន់ចេះអញ្ចឹងណាអញ្ចឹងក៏ខ្ញុំបានប្រាប់នៅក្នុងវីដេអូនឹងដែរណាបងប្អូនចាអញ្ចឹងយើងដាក់ខ្លាញ់យើងដែលជិតបីជាន់ហ្នឹងយើងមិនបាច់ប្រើខ្លាញ់ដបទេសារតែយើងដាក់ជាហ៊ីវទៅគឺយើងមានខ្លាញ់ស្រាប់ហើយពេលដែលយើងជាហ៊ីវចេញជាខ្លាញ់ហើយបងប្អូនដាក់ខ្ទឹម ដែរស្លឹកក្រូចទៅដើម្បីឲ្យវាក្លិនឈ្ងុយពួកឯងពេលខ្លះក៏បងប្អូនខ្លះក៏ដាក់ស្លឹកក្រូចដាក់ម្ទេសតែខ្ញុំមានក្នុងផ្ទះបាយស្រាប់ក៏ខ្ញុំចាប់ផ្ដើមដាក់ជាមួយគ្នាតែម្ដងទៅហើយយើងនៅនេះសៀងរបស់យើងរៀងផ្អែមដែរអញ្ចឹងយើងដាក់លួយទឹកត្រីបន្តិចណាបងប្អូនចាលួយទឹកត្រីដាក់អញ្ចឹងទៅយើងចាប់ផ្ដើមដាក់ សាច់ជ្រូកបីជាន់យើងច្រាំហើយយើងលីងវាឲ្យស្ងួតបន្តិចចាឲ្យឆ្អិនបន្តិចទៅឆ្អិនយើងភ្លក់មើលយើងដាក់ស្ករអំបិលប៊ីចេងអញ្ចឹងទៅតាមតាចំណងចំណូលចិត្តយើងហូបប្រៃផ្អែមអីចឹងណាបងប្អូនចាពេលដែលយើងចាប់ផ្ដើមធ្វើហើយអីហើយយើងភ្លក់ខ្លួនយើងអីខ្លួនយើងចាពេលខ្លះបងប្អូនខ្លះចំណងចំណូលចិត្តខុសៗគ្នាដោយសារតា ខ្លះក៏ហូបប្រៃខ្លះក៏ហូបផ្អែមចឹងណាតែសម្រាប់ខ្ញុំហូបមកល្មមដោយសារតាយើងកំហូបប្រៃពេកកំហូបផ្អែមពេកហើយត្រង់ចំណុចនេះក៏នេះដែរលឺសូរទ្វារលឺសូរទ្វារដល់ពេលចឹងទៅខ្លាចប៉ះកូនកូនគួយលើចក្រងចិត្តទ្វារចឹងងាកទៅខ្វាច់ទាំងអារម្មណ៍ភ័យខ្លាចប៉ះកូនតូចចា តើបងប្អូនមានអីទេថ្ងៃនេះបងប្អូនមកញ៉ាំបាយជុំមួយនេះខ្ញុំទាំងអស់គ្នាយើងមានមុខម្ហូបឆាសៀងជាមួយនឹងសាច់ជ្រូកបីជាន់ចិញ្ច្រាំចាហើយយើងចាក់សៀងនេះដែរបងប្អូនចាគឺយើងចាក់អញ្ចឹងបានតែទឹកទេដល់ពេលបានតែទឹកខ្ញុំមានវិធីមួយទៀតគឺបងប្អូនដាក់ចាក់ទឹកនៅក្នុងកូនចានសិនណាបងប្អូនចាចាក់ទឹកនៅក្នុងកូនចានសិនទៅចាំយើង យកកាក់សៀងនៅក្នុងដបចាក់ចូលក្នុងឆ្នាំងហើយចាំយើងយកទឹកសៀងនោះមកចាក់ចូលក្នុងដបវិញណាបងប្អូនចាត្រង់ចំណុចនេះខ្ញុំធ្វើអញ្ចឹងដោយសារតាយើងចាក់បានតែទឹកឥឡូវយើងបាននៅសៀងរបស់យើងចាប់ផ្ដើមបានក្របច្រើនដែរណាបងប្អូនអញ្ចឹង
phụ mơ bông phôn chăm chim nong chim nô chật bò bông phôn tam bà đà khẹt xem xem khnề cha tam bà đà khẹt xem xem hai cò tam cù sa khóc khóc khnề cha lỡ cái dương chập bà đu hơi bông phôn cha dây bị chui lăng liền mong bông phôn cha hộp lụa hay lụa nhom ngày nay cửa miền ấy chia ra nên bông phôn dương nơi xa thì dương nơi tè sọc sài cho nó bọt chấm cha dương miền tơ sọn tịt tơ cha dương miền ở khnhây tịt tơ hay dương ở miền ở papi cha papi tịt tơ dương miền là bọt ấy dương hộp là bọt nâng ở bông phôn cha nơi sọc sài cho nó bọt miền tập phần nâng cò chiếc ngàn như bông phôn cha miền tịch hộp tam tịch miền chiran hộp tam chiran nó bông phôn cha tam rùa sàn mùi mùi cha lỡ dương chập đâm liền bờ lại hơi cha ní mà mờ sna đai một niên khi nhom tao khné bông phôn cha tao bông phôn từ nhà bài chung niên khi nhom tao khné cha ní đã xa ta thọ ban hộp ban ní tao bông phôn cha bị chầu camera chào chầu camera tao miền này thọ ao chẳng nó hơi côn tôi nữ khăng cào niên khi nhom bị chọc côn bờ đá ấy bờ đá hơi côn quỳ lên hộp bị nhẹp nhẹp con tui mà đang ngay từng ốc này mà nào mình bật phía sau chú chạy một lệch không mình được hàng cao từng ốc này nó bông phôn chả chẳng nhằm chung nên khi ông từng ốc này hãy bông phôn người nâng bàn hộp ấy đai ai châu rùm không mình khẳng cao chú mùi nâng mạ từng ốc này chả ốc con chí ràn xâm rạp cả tạm đàn tu xin à vì tổ bỏ nên khi ông ốc con phục mai bông phôn từng ốc này chùm rịp liền.